សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាផ្ទុះកំហឹងខ្មែរមួយនគរស្នើឲ្យសម្ដេចហ៊ុនសែននិងសម្ដេចសខេងដកតំណែងអភិបាលខេត្តព្រះសីហនុលោកយុនមានជាបន្ទាន់និងបាទថែមទាំងស្នើបាទតើស្នើឲ្យយ៉ាងម៉េចបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយបន្ទាប់ពីលោកយុនមីនបាទប្រព្រឹត្តកំហុសមួយយ៉ាងធំតែម្ដងបាទដោយលោកនៅតែបណ្ដេញបណ្ដាលឲ្យក្រុមហ៊ុនចិនបាទមួយបានធ្វើការសាងសង់បាទវិឡាកម្ពស់7ជាន់រហូតដល់បាក់ស្រុតបាទសង្កត់ទៅលើកម្មករបាទនៅក្នុងនោះបាទរហូតដល់មានស្លាប់និងរបួសយ៉ាងច្រើនអ្នកនៅក្នុងនោះផងដែរលោកបានបញ្ជាក់ថាលោកធ្លាប់បានចុះខត់ពីរដងដែរបាទនៅក្នុងសមត្ថភាពបាទនៅក្នុងបាទលោកមានតួនាទីជាអភិបាលខេត្តលោកមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការប្រើបាទសិទ្ធិរបស់លោកបាទដើម្បីបាទបញ្ឈប់នៅក្រុមហ៊ុននេះប៉ុន្តែលោកគ្មាននោះទេអ្វីដែលលោកបានអះអាងគឺបានត្រឹមតែបបោមាត់របស់លោកតែប៉ុណ្ណោះនៅក្នុងនោះដែរប្រជាជនបាទស្ទើរតែមួយនគរកំពុងតែជួយឆ្អាលនិងខឹងខ្លាំងចំពោះលោកអភិបាលខេត្តរូបនេះបាទដែលបាទនិយាយស្ដីហាក់បីដូចជាធ្វើឲ្យហីបាទមិនខ្វល់ខ្វាយបាទរឿងកើតឡើងទើបនាំគ្នាបាទភ័យឆ្លន់ឆ្លោបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបានខេត្តព្រះសីហនុអាគារកំពុងតែសាងសង់ថ្មីប្រភេទជាសន្តាគារមួយកន្លែងនៅជិតកន្លែងលាងរថយន្តអរុនដេនៅក្នុងសង្កាត់លេខ4ក្រុងបាព្រះសីហនុបានបាក់រលំកាលពីវេលាម៉ោង 7:05 ព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះដែលជាមហន្តរាយលើកដំបូងនៅក្នុងវិស័យសំណង់ក្នុងខេត្តព្រះសីហនុហើយបើយោងទៅតាមមន្ត្រីជំនាញនានាបាទបានប្រាប់ថាបើការបាក់រលំនេះគឺកើតឡើងដោយសារតែបញ្ហាបច្ចេកទេសសំណង់លោកអភិបាលខេត្តបាទបន្តឲ្យដឹងថាលោកបានធ្វើការខាមឃាត់បាទជាលើកពីសាបាទពីសានៅក្នុងការសាងសង់អគារបាទដែលបាក់រលំនេះគឺពីរដងរួចមកហើយហើយតែបាទម្ចាស់សំណង់គេមិនព្រមស្ដាប់និងបាទសហការជាមួយនឹងបាទលោកទើបមានករណីនេះកើតឡើងយ៉ាងណាមិញស្ត្រីជនជាតិចិនមួយរូបបាននិងអ្នកពាក់ព័ន្ធចំនួន3រូបផ្សេងទៀតដែលសមត្ថកិច្ចអះអាងថាបាទទទួលខុសត្រូវបាទសំណង់អគារបាទកំបាទបាក់នេះហើយត្រូវបានសមត្ថកិច្ចខាត់ខ្លួននាំយកទៅសាកសួរនៅព្រឹកបាទថ្ងៃទី22ខែមិថុនាឆ្នាំ2019ស្របពេលដែលប្រតិបត្តិការសង្គ្រោះកំពុងតែធ្វើបាទតាមរយៈកម្លាំងបាទសរុបជាច្រើនរយអ្នកបាទសូមបញ្ជាក់ផងដែរថាសរុបមកទល់នឹងពេលនេះបាទអ្នកស្លាប់មានចំនួនកើនឡើងរហូតដល់17អ្នកនិងអ្នករបួស24អ្នកបាទដែលអ្នកស្លាប់នោះបាទត្រូវបានគ្រួសារយកសពទៅធ្វើបុណ្យនៅស្រុកកំណើតខ្លះហើយសល់បាទខ្លះទៀតមិនទាន់មានសាច់ញាតិមកបាទយកទៅធ្វើបុណ្យទេចំណែកឯអ្នករបួសត្រូវបានសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យបាទរត់ដោយមិនអស់ប្រាក់100លុះឡើយបាទអ្នកលេង Facebook ជាច្រើនមិនទទួលយកបាននោះទេចំពោះការលើកឡើងរបស់ក្រសួងដែនដីនគររមណីយកម្មដែលគ្រាន់តែបកស្រាយថាអាគារដែលដួលរលំនៅខេត្តព្រះសីហនុគឺអាជ្ញាធរបានហាមឃាត់ចំនួន2ដងហើយតែបន្តមកសាងសង់រហូតធ្វើឲ្យបាទឧបរវេហេតុបង្កបាទឲ្យមានមនុស្សស្លាប់និងរងរបួសជាច្រើនបែបនេះ
តែបើយើងយោងទៅតាមការឲ្យដឹងអំពីក្រសួងគឺម្ចាស់សំណងនេះមានឈ្មោះជីងគង់ថាជាជនជាតិចិនគឺទីតាំងថាសាងសង់នៅលើផ្ទៃដីទំហំថា588ម៉ែត្រក្រឡាអគារនេះជាប្រភេទសំណង់ធ្វើអំពីឆ្អឹងដែកថាសង់បានកម្ពស់7ជាន់គ្មានលិខិតអនុញ្ញាតសាងសង់បាទនៅក្នុងហេតុការណ៍នេះដែរបាទនេះគឺជារឿងមួយដ៏សែនសោកស្ដាយបំផុតបាទនៅលើ Facebook ម្នាក់និយាយថាបាទសង់រហូតដល់ 90% ហើយបាទនៅតែគ្មានច្បាប់ចោះបាទហាម2ដងហើយប៉ុន្តែម្ចាស់មិនស្ដាប់តើមានវិធីនានាអ្វីផ្សេងបើការអនុវត្តខ្សោយអញ្ចឹងការលំបាកនេះវាគឺវាស្ថិតនៅក្រោមការទទួលខុសត្រូវបាទរបស់មន្ត្រីរៀបចំណានដីនឹងបាទរដ្ឋបាលខេត្តព្រះសីហនុមិនមែនតែប៉ុណ្ណោះនោះទេបាទលិខិតមិនបាទជាច្រើនទៀតបាទស្នើឲ្យដកលោកអភិបាលខេត្តជន់មានចាញ់ពីបាទតំណែងតែម្ដងដោយសារតែភាពអនាធិបតេយ្យកាត់ឡើងជាច្រើនដងពេកនៅក្នុងខេត្តព្រះសីហនុបាទចុះប្រិយមិត្តយល់យ៉ាងណាដែរបាទរឿងនេះដែរបាទយើងពិតជាមានការសោកស្ដាយមែនទែនបាទក្នុងនាមលោកគឺជាអភិបាលខេត្តហើយនឹងបានបាទក្រសួងដែនដីនគរូបនីយកម្មបែបជាមានការរញច្រានបាទដាក់គ្នាទៅវិញបាទដោយសារតែបាទរឿងនេះយើងគិតមើលទៅបាទប្រិយមិត្តបាទហាមពីរដងហើយគេមិនស្ដាប់ប៉ុន្តែយើងមិនស្ដាប់ហេតុអ្វីក៏មិនប្រើបាទបុព្វសិទ្ធិរបស់បាទលោកគឺជាអភិបាលខេត្តហើយគឺជាបាទដែនដីនគរូបនីយកម្មទៅបែជាបាទនៅតែបណ្ដែតបណ្ដល់ឲ្យសាងសង់ទៀតបាទក្រុមហ៊ុនចិនមិនមែនសាងសង់នៅក្នុងបាទព្រៃឬមួយនៅលើមេឃហើយយើងមើលមិនឃើញនោះទេគឺនៅក្នុងទីក្រុងព្រះសីហនុផ្ទាល់តែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា